អ្នកថតមិញឯងអ្នកថតស្លឹកនេះមានថតមកកណាត់ខ្លួនទុកហើយនៅអូយវេទ ហើយមកតែថត វេទនាអាចទៅផ្ដិតដែរច្រើនគ្នាពេក ហេអាថតមកកណាត់ខ្លួនមិនអីទេបើសិនខ្ញុំឯងចង់បានរូបមកកណាត់ខ្លួនខ្ញុំដាក់សុំហើយខ្ញុំថែមផ្កាមកកម្រងឲ្យទៀត យ៉ាយ៉ា អត់ទេមនុស្សដល់មានកិត្តិយសគេត្រៀមឲ្យស្រេចចឹងហ្មង អូចេញមក អូសុំណែ ការ នាំ សក្រៀមពីសម្ដី សុំណែនាំលោកគ្រូនេះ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 បំពុយ ចា អូបាទជាទូទៅអឺអឺសិល្បៈយើងតែងតែគោរពឲ្យតម្លៃគ្នាអរគុណខ្ញុំសរសើរពុំពុយតែងតែស្គាល់ចាស់ស្គាល់ទុំ ចា ហើយពុយមិនកើតកតុមពុយនេះគឺពុយឈ្ងោក ពុយឆ្ងោកចា នេះពុយឆ្ងោកអូឆ្ងោកចា អត់ទេមុននឹងគាត់អង្គុយអញ្ចឹងឯង អោនលំទោ ចេញមក អោនលំទោ ចេញមកឆ្លាតឈ្ងុយ ត តបាញ់ទាំងអប់ជុលហ៎ អឺ បាញ់ទាំងអប់ជុ ហើយ ល ជម្រាបទៅអ្នកសិល្បៈដូចគ្នាអ្នកខ្លះល្បីល្បាញក៏អើតក៏ទមណាហើយពុំពុយមិនមែនត្រឹមជាពុយឈ្ងោកប៉ុណ្្នឹងទេពុយពូកែនិយាយពូកែវោហាគេហៅថាពុយមានប្រូក ពុយមានប្រុសមានប្រុសតែប្រាំ អឺ វោហា ប្រូកប្រាជ្ញប្រូកប្រាជ្ញវោហា ប្រាជ្ញបោ ចាំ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 មានព្រុយដូចត្រីឆ្លាម ហឹមដូចត្រីឆ្លាមចឹង